កម្ពុជាអេស្ប៉ាញទឹកទី1 round 1 បាទទឹកទី1ជួយលើកបាទទស្សនាការប្រកួតបាទចូលមកគឺចាក់លេងគ្នាតែម្ដងបាទជង្គង់ឆ្វេងរបស់ធនបណ្ដាប្រកួតក្រហមបាទ5ទឹកបងប្អូនបាទគូនេះបាទណាបាទទូចូលចាប់កាច់គ្រាបបោះជង្គង់ស្ដាំបាទតាមក្បួនតាមទម្លាប់បាទតែតែប្រើបាទជាយរុកែជង្គង់របស់ធនបណ្ដាជង្គង់របស់បណ្ដាខាងកីឡាករស្វាយបាទក៏គេមិនចាប់ដែរបាទមិនចាប់ដែរបាទបាត់វេរបស់ធនបណ្ដាប្រកួតក្រហមបាទធាក់ទៅមួយមួយរបស់បាទកីឡាករស្វែងមង្គលភៀវបាទបាទីនសាក់ត្រូជង្គង់ឆ្វេងរបស់បណ្ដាអាយ៉ាបាទជង្គង់របស់បណ្ដាម្ដាយទៀតកីឡាករស្វែងយកទៅដូទេបាទថយមួយមួយទៅបាទបុកជង្គង់ឆ្វេងទូទួរបស់បណ្ដាវណ្ណាដាក់កាច់គ្រាឡើងជង្គង់សងវិញបាទជង្គង់ឆ្វេងរបស់បណ្ដាជង្គង់បណ្ដាបាទទីសាក់ត្រូកាច់រអេឡង់មកបាទជង្គង់វិញដែរអត់ឃើញទេបាទជង្គង់ថែមទៀតរបស់បណ្ដាសត្វដាច់តុកងាយចាប់គ្រាជាប់តែម្ដងអត់ឲ្យបាទទីសាក់ត្រូទៅដល់ឆ្ងាយទេបាទសាក់ត្រូជាសងក្រដៃមួយមួយកៃបណ្ដាជង្គង់របស់ម៉ាទីនសាត្រូបាទឡើងទៅឡើងមកចាក់ទៅចាក់មកមកពេញបាទចាំជំនាញខាងឆ្វេងខាងស្ដាំបាទដល់ខ្លួនបាទពុះទឹកតែត្រង់ទីបាទគឺជាឡើងជួបន្តរបស់បណ្ណាចាក់ឆ្វេងបាទជង្គង់ស្ដាំរបស់បណ្ណាអូយបាទកាច់គ្រាលេងចែកឆ្វេងវិញរបស់បណ្ណាបាទទីសាត្រូបាទរត់ដង្ហើមដល់អត់បន្តគ្នាទេបាទបណ្ណាចាប់កាច់គ្រាបាទលេងឆ្កុកចែកឆ្វេងវិញរបស់បណ្ណាបាទលោកគ្រូសុជាក៏ពិនិត្យមើលក្រៃលោមានការឡើងជង្គង់ត្រង់ណាបាទប៉ះកញ្ចាប់ចាប់តែអត់ទេវណ្ណាដាក់ចាប់ពេញពេញម្ដងមកពុះទឹកដាច់គ្រាបាទជង្គង់រឹតអត់ស្អិតជាប់តែម្ដងស្ដាច់តកែមែនមែនបាទធនបណ្ណាមិនឲ្យម៉ាទីនសាត្រូបាទឃ្លានពីខ្លួនទេជង្គង់ក៏ត្រៀមរួចស្រេចទាំងឆ្វេងទាំងស្ដាំបត់ជង្គង់ស្ដាំត្រង់នេះបាទជាប់តែម្ដងមកខ្លែងនេះបាទមកជ្រុងនេះវណ្ណាបាទចាប់រឹតជាប់ក៏ខាងអេស្ប៉ាញនេះគេប្រកែចាប់ដែរបងប្អូនក៏អត់ឲ្យវណ្ណាទៅណាទេបាទគ្រាយកកន្លែងគុកកែងមួយបាទលួចឆ្មោះរបស់វណ្ណាចាញ់ហើយដកគ្រាដាច់រកខ្យល់ដល់ដង្ហើមវណ្ណាតាមចាប់បោះជង្គង់ឆ្វេងថែមចាប់ជប់សាទៀតលែងវិញជាមចេញកែងដៃបាទសម្រាប់ម៉ាទីនសាត្រូអូយបាទបាត់ដៃបាត់ដៃអាយយបាទត្រង់នេះខាងម៉ាទីនសាត្រូនេះក៏បាច់ចុងផ្សេងដែរលួចឆ្មោះមួយមួយល្អជង្គង់ពេញពេញបាទណែនឆ្ងាញ់ដូចកែងស្វើចឹងបាទធនបណ្ដាអាយយបាទបោះជង្គង់ឆ្វេងថែមរបស់វណ្ណាស្ដាច់តុកកែមែនមែនបាទចាប់ជាប់ស្អិតតែម្ដងម៉ាទីនសាត្រូរកកន្លែងដល់ដង្ហើមមិនចង់ឃើញអាយ៉ាគោះកែងបន្ថែមទៀតត្រង់នេះអូយបាទពងមកហើយបាទម៉ាទីនសាត្រូឡើងក៏ហមហើយបាទជង្គង់ឆ្វេងរបស់វណ្ណាវណ្ណាណាចូលចាប់ថែមទៀតចាប់ ទឹកទី1 បាទសួស្តីបងប្អូនពុកម៉ែពុកមីទាំងអស់គ្នាជាទីគោរពស្រឡាញ់រាប់អានថ្ងៃនេះខ្ញុំមកជម្រាបជូនសម្រាប់បងប្អូនយើងដែលចង់បានដីនៅផ្លូវ51បងប្អូនណាសម្រាប់គម្រោងមហាព្រំ4គឺមានការបញ្ចុះតម្លៃពិសេសសម្រាប់បងប្អូនដែលបងផ្ដាច់គឺខាងក្រុមហ៊ុនបញ្ចុះតម្លៃរហូតដល់2000នៅសល់តែ4000ជាងទេសម្រាប់បងប្អូនដែលបងរំលោះរយៈពេល2ឆ្នាំបងប្អូនអាចបង40%មុនក្រុមហ៊ុនបញ្ចុះតម្លៃ1000ដុល្លារនៅសល់តែ5000ជាងទេមួយខែបងតែ100ជាងទេបងប្អូនពុកម៉ែពុកមីទាំងអស់គ្នាសម្រាប់គម្រោងមហាព្រំ4របស់យើងគឺមានរមណីយដ្ឋានដែលមានបងប្អូនប្រជាពលរដ្ឋមកដំណើរកម្សាន្តជាច្រើនកកតែម្ដងបងប្អូនណាហើយជាពិសេសគឺខាងគម្រោងរបស់យើងគឺមានជាប់នឹងគម្រោងរោងចក្របងប្អូនបាទបងប្អូនទិញហើយបងប្អូនអាចចូលរស់នៅបានភ្លាមភ្លាមៗហើយបងប្អូនអាចធ្វើផ្ទះបាទធ្វើផ្ទះជួលក៏បានអាចប្រកបអាជីវកម្មរកស៊ីអីក៏បានដែរបងប្អូនណាដោយសារតំបន់នេះគឺជាតំបន់ដែលកំពុងតែអភិវឌ្ឍបាទជាពិសេសរោងចក្រតែម្ដងបាទអ្វីដែលពិសេសគឺព្រីកាត់ប្លង់រឹងជូនបងប្អូនអតិថិជនរបស់យើងបងប្អូនចង់បានអាចឆាតតាមរយៈ Telegram របស់ខ្ញុំឬក៏បងប្អូនអាចឆាតចូល page ក៏បានបងប្អូនមិនទិញក៏បងប្អូនអាចសាកសួរព័ត៌មានលម្អិតពីយើងខ្ញុំទាំងអស់គ្នាបានសូមអរគុណ round 2 បាទទឹកទី2ចេញលុលនេះបាទទស្សនាការប្រកួតជាបន្តដៃគេវាយត្រង់បាទជួយស្ដាប់របស់ម៉ាទីនសាត្រូវាយសយមួយថៃទៅលើវណ្ណាម៉ាត់ឆ្វេងខាងទៅលើមុខរបស់វណ្ណាវណ្ណាយកចូលបាទតុកជើងក្រោមវណ្ណាបោះជើងត្រង់នេះបាទចាប់របស់ម៉ាទីនសាត្រូទោះស្ដាប់របស់វណ្ណាវណ្ណាដាក់ចូលរកចាប់អូយបាទកែងរបស់ម៉ាទីនសាត្រូត្រង់នេះបាទវណ្ណាតាមចាប់ទៀតហើយវណ្ណាតាមចាប់ម៉ាទីនសាត្រូដល់ចង់ចាប់ជាមួយគេបាទតុកស្ដាប់មួយសិនម៉ាទីនសាត្រូបាទមកផ្លាស់ទីឆ្វេងស្ដាប់វណ្ណាតាមចាប់តុកឆ្វេងជើងត្រង់នេះវណ្ណាដាក់ចូលបាទបច្ចេកទេសរអល្អរៀងខ្លួនមានក្បាច់មានស្នៀតបាទទីនសាត្រូដាក់ចូលបាទក្តាប់ដៃឆ្វេងស្ដាំបាទបីដកខ្លួនកាច់គ្រាត្រង់នេះវណ្ណាចាប់បានហើយកែងស្ដាំមួយរបស់ធនបណ្ដាបាទបាត់ឆ្វេងថែមកែងបាត់ស្ដាំមួយទៀតរបស់ធនបណ្ដាអាយ៉ាបាទសោឆ្វេងម្ដាយឆ្វេងថែមបាទដកខ្លួនដៃមុខរបស់កីឡាករម៉ាទីនសាត្រូបាទឆ្លងដែរមកពីអេស្ប៉ាញដកជើងក្រោយរបស់ម៉ាទីនសាត្រូម៉ាត់ឆ្វេងម្ដាយអាយ៉ាបាទម៉ាទីនសាត្រូតម្រង់ម៉ាត់ត្រង់ល្អទៅលើមុខរបស់វណ្ណាវណ្ណាបាទកំពុងតែមើលវណ្ណាដាក់យកបត់កែងស្ដាំ ណែអាយយបាទគេចេះកែងបោះឆ្វេងបាទទៅលើវណ្ណាវិញដែរកែងបោះកែងដៃបោះដៃបាទតាន់បបួលគ្នាលេងកែងបែបនេះបែកទៅចំគីឡូឥឡូវហើយបាទកែងបុកស្ដាំបាទកែងរុះរបស់ធនបណ្ណាធនបណ្ណាដល់ជុលវណ្ណាចូលបាទកែងបោះស្ដាំបាទខាងកីឡាករស្វាយបាទកណ្ដាប់ដៃចេញមួយមួយបាទដកខ្លួនទៅមុខកែងបោះស្ដាំខរបស់វណ្ណាបាទអោបត្រង់នេះបាទជឿចេញប៉ុន្តែគ្រៀកជាប់គ្រៀកជាប់អញ្ញាកណ្ដាលលោកហ៊ុនសុជាតិបបែកប្រកួតបន្តបុកប៉ះបុកហើយបាទគូនេះម៉ាទីនសាន់ដ្រូក៏ចូលវណ្ណាក៏ចូលវាយស្ដាំរបស់វណ្ណាបាទដកខ្លួនបាត់ឆ្វេងសងវិញពីម៉ាទីនសាន់ដ្រូវណ្ណាតាមវណ្ណាតាមកែទេដៃមួយសិនមកម៉ាត់ឆ្វេងបាទណាបាទគៀងជាប់ម៉ាត់ឆ្វេងម្ដាយហើយក៏ញោលបន្តិចតងឆ្វេងម្ដាយវិញពីម៉ាទីនសាន់ដ្រូបាទដូរដៃវិញម្ដាយស្ដាំឆ្វេងសងវិញពីសាន់ដ្រូបាទជង្គង់របស់ធនណាបាទទីសាន់ដ្រូបេះម្ដាយមួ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 យទៅលើមុខរបស់វណ្ណាតបជើងរបស់ទីសាន់ដ្រូឆ្វេងស្ដាំជង្គង់ឆ្វេងរបស់ធនណាពេញតែម្ដងដៃរបស់បាទទីសាន់ដ្រូក៏ពេញឆ្វេងថែមជង្គង់ឆ្វេងរបស់វណ្ណាអាយ៉ាអាយ៉ាបាទជង្គង់ដូរដៃកែងបាទស្ដាំរបស់ធនវណ្ណាជង្គង់របស់វណ្ណាពេញតែម្ដងទៅលើបាទទីសាន់ដ្រូចុងទឹកទៅហើយបន្តការប្រកួតទៀតដាក់ចូលវណ្ណាបុកជង្គង់ឆ្វេងយ៉ាប់កាយគ្រាបាទថែមស្រាំមួយរបស់វណ្ណាកែងម៉ាទីនសាន់ដ្រូថយមកបាច់ស្រាំរបស់ម៉ាទីនសាន់ដ្រូ ចាប់ទឹកទី2 end of round 2 សួស្តីបងប្អូនពុកម៉ែពុកមីងទាំងអស់គ្នាសូមណែនាំបងប្អូនមកកាន់គម្រោងដីរបស់ខ្ញុំមួយកន្លែងដែលមានទំហំរហូតដល់30ហិកតាបងប្អូនបាទដែលមានបែងចែកជាឡូ10 20តម្លៃត្រឹមតែ5000តែប៉ុណ្ណោះថែមរបងជូនមួយជុំបងប្អូនទាំងអស់គ្នាបាទទីតាំងស្ថិតនៅស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងបងប្អូនទាំងអស់គ្នាបាទនៅជិតនឹងផ្សារសាលាលេខ5ជិតផ្សារឧដុង្គបងប្អូនណាបាទ10 20តម្លៃត្រឹមតែ5000ទេសម្រាប់បងប្អូនដែលបងផ្ដាច់ថែមរបងជូនមួយជុំតែម្ដងបងប្អូនណាបាទរស់រាន់បងប្អូនចង់បានណាបងប្អូនទាំងអស់គ្នាបាទទីតាំងក្បែរនឹងតំបន់រោងចក្រសហគ្រាសទេបងប្អូនទាំងអស់គ្នាបាទសូមអរគុណ ទឹកទី3 round 3 បាទទឹកទី3ជួយលុនរបស់ទស្សនាការប្រកួតទីបន្តបាទទឹកនេះវណ្ណានៅតែដាក់ចូលបន្ថែមអត់ទៅអត់ចិត្តសឿងបាទមិនយឺតទេវណ្ណាវណ្ណាបាទទៅទៀតហើយបាទចាប់កាច់គ្រាត្រង់នេះជង្គង់របស់វណ្ណាពេញពេញឆ្ងាញ់ដូចយ៉ែមស្បើមអញ្ចឹងបាទយើងចង់ឃើញវណ្ណាចាប់អោបនេះបាទជង្គង់ឆ្វេងថែមស្ដាំថែមឆ្វេងសងវិញពីម៉ាទីនសាន់ដ្រូវណ្ណាបាទកាន់តែប្រុងប្រយ័ត្នបាទមិនប្រហែសទេជាស្អីក៏គឺបិទជាប់បាទមើលទៅខាងម៉ាទីនសាត្រូនេះគេមណាស់បាទហើយចេញច្បាស់ច្បាស់ទៀតបាទជង្គង់របស់វណ្ណាជង្គង់របស់វណ្ណាជង្គង់វណ្ណាជង្គង់វណ្ណាបាទទាំងឆ្វេងទាំងស្ដាំម៉ាទីនសាត្រូហាក់បីដូចជាគៀងជង្គង់បាទឡើងមិនបានទេបាទទាស់ជើងតែវណ្ណាបាទនឹងតែបោះឆ្វេងបាទចូលចូលទៅបាញ់វណ្ណាហើយបាទម៉ាទីនសាត្រូដកខ្លួនទៅអាយ៉ាបាទឆាកលែងខ្លួនមួយមិនមិនតែវណ្ណាបាទគឺនៅឆ្ងាយអត់ត្រូវទេវណ្ណាចាប់លេខជង្គង់ឆ្វេងថែមបាទពីរជង្គង់ទៅលើម៉ាទីនសាត្រូសងឆ្វេងពីម៉ាទីនសាត្រូបាទជង្គង់ឆ្វេងដូចគ្នាអាយ៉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 ាងមិនទៅហើយអីទេបាទក្រោកឡើងវិញសម្រាប់វណ្ណាបាទម៉ាទីនសាត្រូធាក់មួយសិនបាត់ឆ្វេងរបស់ម៉ាទីនសាត្រូវណ្ណានៅជង្គង់ឆ្វេងឆ្វេងថែមចាប់កាច់គ្រាជង្គង់អញ្ញាកណ្ដាលលោកឃឹមសជាតិមកបាយវិទ្យាសិនបាទដល់មកកណ្ដាលមកមានគំនុំគ្រប់គ្រាន់ក្នុងការប្រកួតហើយចូលបានគង់របស់ធនបណ្ណាតបជើងក្រោមរបស់បណ្ណាកែងបលស្នាមរបស់បណ្ណាកែងបលស្នាមរបស់បណ្ណាពីរកែងទុំទុំទៅលើម៉ាទីនសាត្រូបាទម៉ាទីនសាត្រូសងគេដាក់ដៃឆ្វេងមួយវិញបណ្ណាបោជង្គង់ឆ្វេងបាទបន្តប្រាជ្ញារបស់ខ្លួនទាំងស្នាមទាំងឆ្វេងកែងបបាទកែងរបស់ម៉ាទីនសាត្រូមិនជាបញ្ហាទៅលើបាទបណ្ណាទេប្រកួតបន្តទៀតតបឆ្វេងទៅជើងរបស់ម៉ាទីនសាត្រូកែងបលស្នាមរបស់ធនបណ្ណាជង្គង់ស្ដាំរបស់វណ្ណាហើយក៏បាទចាប់រឹតអោបគ្រៀកជាប់បាទជង្គង់ឆ្វេងរបស់វណ្ណាបន្ថែមទៀតបាទជាគោះកែងមួយមួយបាទសម្រាប់ទុនវណ្ណាមង្គលក្រហមហើយចូលទាត់ស្ដាំរបស់ទុនវណ្ណាកែងបាទដាក់នឹងមុខតែម្ដងបាទអាយ៉ាបាទកណ្ដាលដៃរបស់ម៉ាទីនសាត្រូវិញវិញទៅលើមុខរបស់វណ្ណាវិញតបស្ដាំជើងរបស់ម៉ាទីនសាត្រូវណ្ណាចូលមកកែងឆ្វេងបាទកាច់គ្រៀកចោះជើងជាប់អញ្ញាកណ្ដាលបបែកបាទសុវត្ថិស្វាញមែនទែនទូនេះដល់ចូលមិនដែរប៉ុណ្ណាយោបាទជង្គង់ភ្លេចបាត់ខាងលើចូលប្រមាណដៃរបស់ម៉ាទីនសាត្រូដែរទៅទៀតបាទទៅទៀតវណ្ណាទៅទៀតបាត់ជួយថែមត្រាំរបស់ម៉ាទីនសាត្រូ ចាប់ទឹកទី3 end of round 3. តែទឹកចេញក្រៅស្កិនឪគិនស្វើគុណខ្មែរគូទី4ដែលជាគូអន្តរជាតិកម្ពុជាអេស្ប៉ាញទឹកទី4 round 4 បាទទស្សនាជាបន្តទៀតបងប្អូនគោះជួភ្លាមចូលដាក់គ្នាភ្លាមបាទកែងជង្គង់ក្តាប់ដៃត្រៀមរួចជាស្រេចជុកទងឆ្វេងរបស់វណ្ណាអាយ៉ាដៃរបស់ម៉ាទីនសាន់ដ្រូរហ័សណារហ័សណាបាទវណ្ណាប្រយ័ត្នប្រយែងតិចដៃរបស់ម៉ាទីនសាន់ដ្រូរហ័សយ៉ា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 បាទម៉ាទីនសាន់ដ្រូបាទក្តាប់ដៃពេញពេញទៅលើវណ្ណាយ៉ាងមិនទៅហើយចាប់កាច់គ្រាអូបាទដើមទឹកទី4មានរឿងបាទគឺតាមដានបន្ថែមទៅហើយដៃរបស់ម៉ាទីនសាន់ដ្រូពេញពេញតែប្លោទៅលើវណ្ណាវណ្ណាកំពុងប្រមូលអារម្មណ៍ប្រមូលស្មារតីតាំងអារម្មណ៍ឡើងវិញតែម៉ាទីនសាន់ដ្រូកណ្ដាប់ដៃបាទគឺញាប់ឆ្មាញ់តែម្ដងទៅលើមុខរបស់ធម្មតាវណ្ណាចាប់គ្រាជាប់អាយ៉ាចង់អត់ស្រួលមិនវិញអាយ៉ាក្តាល់បបីចូលប្រហែលដៃចង់ទាញបាទសម្រាប់ធម្មតាកែកបុកឆ្វេងរបស់ធម្មតាមង្គលក្រញាក់តែវាច់ស្ដាំរបស់ម៉ាទីនសាន់ដ្រូម៉ាត់ឆ្វេងថែមឆ្វេងផ្ទះឆ្វេងថែមទៀតស្ដាំឆ្វេងក្តាប់ដៃរបស់ម៉ាទីនសាន់ដ្រូវណ្ណានៅតែដើរចូលជង្គង់ស្ដាំរបស់ធម្មតាជង្គង់ឆ្វេងរបស់ធម្មតាកីឡាករអេស្ប៉ាញមួយមួយបាទមកប្រកួតនៅរាត្រីនេះបាទគឺមិនធម្មតាទេបាទវណ្ណាបាទដើរចូលអាយ៉ាមងដៃយេសូមិនមិនបុកកែងឆ្វេងរបស់ម៉ាទីនសាន់ដ្រូជង្គង់ស្ដាំរបស់ធម្មតាសោយស្ដាំបាទកណ្ដាប់ដៃរបស់ម៉ាទីនសាន់ដ្រូតតជើងចោលរបស់ម៉ាទីនសាន់ដ្រូម៉ាទីនណែបាទវណ្ណាផ្សងកណ្ដាប់ដៃវិញវិញវណ្ណាចូលចាប់អត់អីទេបាទប្រកួតបន្តទៀតវណ្ណាដើរចូលបោះជង្គង់បាទទាំងឆ្វេងទាំងស្ដាំជង្គង់ឆ្វេងរបស់វណ្ណាជង្គង់ឆ្វេងវណ្ណាបាទអោនជាប់ចេះម៉ាទីនសាន់ដ្រូសឹងបានចេញដៃទេបំបីភាសាទៀតបាទពីលោកអាចារ្យកណ្ដាល50វិនាទីចុងក្រោយបាទទឹកទី4វណ្ណាដើរចូលវណ្ណាដើរចូលបាទម៉ាទីនសាន់ដ្រូបាយស្ដាំថែមឆ្វេងហើយក៏ຕົកឆ្វេងរបស់ម៉ាទីនសាន់ដ្រូជង្គង់ស្ដាំរបស់វណ្ណាសងវិញជង្គង់ឆ្វេងថែមហើយក៏បាទរុញអបរិញជង្គង់របស់ម៉ាទីនសាន់ដ្រូវណ្ណាបាទសងជង្គង់វិញផងដែរវណ្ណាបាទនៅតែដើរចូលបាទកែងនឹងជង្គង់ជង្គង់ឆ្វេងបាទរបស់ធុនវណ្ណាជង្គង់ឆ្វេងវណ្ណាម៉ាទីនសាដ្រូបាទចុងទឹកទី4នេះបាទគឺចេញចេញបាទចេញបាទទេដៃបាទដាបាត់ជាប់តែម្ដងអាយ៉ាបុកកែងឆ្វេងរួចម៉ាទីនសាដ្រូអូយបាទបាត់ដៃចេញកែង ចប់ទឹកទី4ឯណោះ បាទសួស្តីបងប្អូនពុកម៉ែពុកមីងទាំងអស់គ្នាជាទីគោរពស្រឡាញ់រាប់អានខ្ញុំសូមណែនាំបងប្អូនមកកាន់គម្រោងដីមួយកន្លែងដែលនៅសង្កាត់សំរោងលើស្រុកអង្គស្នួលខេត្តកណ្ដាលដែលនៅចម្ងាយពីដីរបស់យើងទៅក្រុមហ៊ុនកាណាឌីយ៉ាថ្មីត្រឹមតែ1គីឡូតែប៉ុណ្ណោះជាប្រភេទដីប្លង់រឹងស្របច្បាប់100%បងប្អូនអាចបង់រំលោះបានជាមួយនឹងក្រុមហ៊ុនរយៈពេល24ខែដោយមិនមានការប្រាក់សម្រាប់ដីរបស់យើងគឺប្លង់រឹងមានរួចជាស្រេចបងប្អូនបងផ្ដាច់អាចយកប្លង់បានភ្លាមចំពោះតម្លៃដីវិញគឺ5គុណ20តម្លៃត្រឹមតែ6000ជាងតែប៉ុណ្ណោះបងប្អូនចង់បានទីតាំងនេះបងប្អូនអាចចូលរស់នៅបានភ្លាមភ្លាមៗបងប្អូនអាចធ្វើឃ្លាំងក៏បានធ្វើផ្ទះជួលក៏បានជាតំបន់ដែលកំពុងតែអភិវឌ្ឍលើគ្រប់វិស័យតែម្ដងដីមានប្រព័ន្ធទឹកប្រព័ន្ធភ្លើងរួចជាស្រេចបងប្អូនពុកម៉ែពូមីងទាំងអស់គ្នាដីនៅជាប់នឹងព្រំប្រទល់រាជធានីភ្នំពេញបងប្អូនណាបាទសូមអរគុណ តាមជាទឹកដាច់ព្រាត់ Final round បាទមួយទឹកចុងក្រោយឲ្យជិះលើទស្សនាការប្រកួតជំតបាទមួយទឹកនេះបាទគឺទុកពេលឲ្យធនបណ្ណាជំរះបញ្ជីជាមួយនឹងម៉ាទីនសាន់ដ្រូវណ្ណាដើរចូលហើយបាទបុកទៀតហើយជង្គង់ឆ្វេងរបស់វណ្ណាជង្គង់ស្ដាំរបស់វណ្ណាទូអាយយបាទចូលដៃនេះលឿនណាស់បាទរបស់ម៉ាទីនសាន់ដ្រូបាទទៅលើធនបណ្ណាពេញឆ្ងាញ់ទៅទេស្បើកវណ្ណាសងបាទជង្គង់ជង្គង់របស់វណ្ណាអូបាទដៃរបស់កីឡាករស្វាយរូបនេះមិនសរសើរមិនបានរហ័សលឿនចំគោលដៅបាទយ៉ាងណាវណ្ណាបាទនៅតែដើរចូលបាទបោះជង្គង់មួយមួយបាទទៅលើម៉ាទីនសាត្រូបាទថែមជួយទៅរបស់ធុនវណ្ណាដើរចូលចាប់ជង្គង់របស់វណ្ណាកែងរបស់វណ្ណាកែងរបស់វណ្ណាបាទឆ្វេងតែខាងម៉ាទីនសាត្រូនេះគេគ្រាជាប់តែម្ដងអាយ៉ាបាទកណ្ដាប់ដៃឆ្វេងថែមមួយទៅរបស់ម៉ាទីនសាត្រូឆ្វេងរបស់សាត្រូវណ្ណាចូលចាប់បោះជង្គង់ម៉ាទីនសាត្រូបាទគឺមិនសូវចង់ចាប់ប្រហែលទេតែវណ្ណាបបួលចាប់លេខជង្គង់ជង្គង់របស់វណ្ណាបាទ កែងឆ្វេងរបស់ធុនវណ្ណាវណ្ណាតាមវណ្ណាតាមចាប់តាន់រោខ្ទាស់ជើងជង្គង់របស់វណ្ណាអញ្ញាកដាលបបីវិញស្រាំកណ្ដាប់ដៃរបស់បង្គោលខៀវបាទម៉ាទីនសាន់ដ្រូរុញត្រង់នេះបាទអត់អីទេក្រកឡើងមកដល់ការប្រកួតដាក់កែងបុកលុកកែងបុកស្ដាំរបស់ធុនវណ្ណាបាទចាប់កាច់ជ្រៀកជង្គង់បន្ថែមទៀតជង្គង់ជង្គង់របស់វណ្ណាបាទរឹតស្អិតជាប់ប្រកួតបន្តទៀតបាទម៉ាត់ឆ្វេងម្ដាយរបស់ម៉ាទីនសាន់ដ្រូវណ្ណាតាមត្រង់នេះបាទຕົកឆ្វេងជើងសិនអូយបាទស្ដាំឆ្វេងពេញតែម្ដងជង្គង់ថែមមួយទៀតរបស់ម៉ាទីនសាន់ដ្រូពេញតែម្ដងទៅលើវណ្ណាវណ្ណាបាទជាចាក់ជង្គង់លោកក្រុមសុជាតិបបាយសិនបាទសរសើរវណ្ណាមួយត្រង់តើចូលតែម្ដងបាទម៉ាទីនសាន់ដ្រូនេះចាប់ត្រង់ម្ដាយមួយជើងម្ដាយមួយជើងបាទជង្គង់ដែរកែងដូចគ្នាបាទជង្គង់ស្ដាំជង្គង់ជង្គង់ឆ្វេងរបស់ម៉ាទីនសាន់ដ្រូកែគ្រាជង្គង់របស់វណ្ណាតែឡើងដល់ទេបាទខ្ទាស់ជើងជាប់ពីម៉ាទីនសាន់ដ្រូអូយបាទពេញ5ទឹកនេះអាយ៉ាបាទវាយស្ដាំម្ដាយរបស់បង្គោលយើងថែមឆ្វេងធាក់ស្ដាំកែងមកវិញរបស់ម៉ាទីនសាន់ដ្រូចប់ទឹកទី5ពីនេះ final round លើបង្គោលក្រហ